ពាក់មីនឹងហៅអាចកអាហៅអាចកបង OK ឥឡូវគាត់នេះគាត់មានអីទៀតគាត់មានបកាយទៀតមែនអាបងពាក់មីវ៉ាបងពាក់មីអាបងមែនអាបង យ៉ាងម៉េចហើយ អាបងបាទអាបងហើយបងមកបងអាបងផែកបោះណែផែកផ្លូវការបោះលោកចែមចន្ទរាហៅនៃពាក្យមីណាគេថាចេះគេថាមុនការប្រកួតណាមុនការប្រកួត Man U ជាមួយអាស៊ានអស្តាគេសរសេរថាយប់នេះបើ Man U ចាញ់អាស៊ានអស្តាគេនឹងហៅអាចក់បង OK ឥឡូវ Man U ចាញ់ហើយអញ្ចឹងវីដេអូនេះបើបានលឺអាបងពាក្យមីហៅបងប្រុសណាហៅបងបងណាបងនិយាយមែនណាអានេះសំដីកូនប្រុសអញ្ចឹងអាបងឯងដឹងហើយថាគូធ្វើម៉េចណាបងណាសំដីកូនប្រុសម៉ាត់ណាម៉ាត់ដឹងបងចង់ស្ដាប់មើលចាំមើលអាបងពាក្យមីគេហៅបងថាម៉េចប្រុសអត់មែនទេគាត់ឯង បាទ មែនអាបងពណ៌ណាបតភោតភូតទៅមកចាប់ក្បាលវាយកមកជូតក្រូមានលុយកំងនេះកំងនោះតែវាមិនដៃព្រោះខ្ញុំកំងដូរឹងប៉ឹងគឺជាចំហចង់ឡើងថ្លឹងគីឡូពាក្យមីពូនៅក្នុងស្នូកនេះ for real ប៉ា control លើស្នូក ទៅប៉ាទៅស្នុក ចាអានេះគាត់អ្នកនិយាយខ្លួនឯងទៅម៉ាត់ណាម៉ាត់ដឹងទៅមិនចឹង បាទវាអាហ្នឹងយើងត្រូវគោរពសន្យាណា អាដូចពេលដែលថ្ងៃមុនការប្រកួតនៅ ISI Stadium ចឹងគាត់ប្រធានក្រុមគាត់សម្រេចចិត្តថាអូដកពូចេញ5នាទីពូធ្វើទៅដូរតាមការសម្រេចចិត្តរបស់គាត់អត់មានបកាយបានទេឃើញទេ បាទ No reason no ហេតុផល វ៉ាវ ក៏ប៉ុន្តែអ្វីដែលគាត់លើកឡើងនៅលើ page ផ្លូវការដែលមានអ្នក follow ប្រហែល1លានចុច3នេះ1លានចុច3អញ្ចឹងមានបងប្អូនយើងទូទាំងប្រទេសទូទាំងពិភពលោកបានឃើញបានដឹងថាអូប្រសិនបើ Man U ចាញ់ការប្រកួតពាក់មីនឹងហៅអាចកអាហៅអាចកបង OK ឥឡូវគាត់នេះគាត់មានអីទៀតគាត់មានបកាយទៀតមែនអាបងពាក់មី អេ មែនអាបង យ៉ាងម៉េចហើយ អាបងបាទអាបងហើយបងមកបងអាបងអត់ទេនេះម្ដងនេះអេអានេះគេហៅថា content វាមិនដែលម៉ែអាណាសុំទោសលេងយករូបថតពូទៅដាក់ឯងនឹងអាសុំ25000ហ្នឹងទៅឈរអញ្ចឹងអីទៀតអីមានអីទៀតអញសុំឯងអត់ទេឥឡូវពងចាំមើលពងចាំមើលបងធត់អឺបងមែបងពូច្រៀងដោយម្ចាស់ដើមណាអត់ទេអានេះដល់វេនហើយដល់វេនយើងហើយហើយទេវតាមានភ្នែកណា ណាធ្វើដល់នឹងទទួល ទេវតាមានភ្នែកណាទេវតាមានភ្នែកណាទេវតាមានភ្នែកប្រាប់ហើយអញឆ្ងល់តែទៅទុកចិត្តអីអា Man U ស្អីគេ Man U ស្អីគេអាម៉ាស់នៅអឺរ៉ុបមិនអស់ចិត្តឥឡូវនេះមកអាម៉ាស់នៅអាស៊ីទៀតអើយ Man U Man U អាបងវ៉ាបងប្រាប់អី។